សនិកជនប្រទេសមួយចំនួននៅអាស៊ាននៅតែបន្តមានករណីឆ្លងនិងស្លាប់ដោយសារ COVID-19 ក្នុងនោះកម្ពុជាបានបន្តរកឃើញឆ្លងថ្មីចំនួន8ករណីថែមទៀតផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះយោងតាមក្រសួងសុខាភិបាលការឆ្លងថ្មី8ករណីនៅថ្ងៃនេះជាតួលេខឆ្លងបានថយចុះមកវិញចំនួន2ករណីបើប្រៀបធៀបនឹងការឆ្លងកាលពីថ្ងៃម្សិលមិញតួលេខឆ្លង COVID-19 ក្នុងប្រទេសអាស៊ានរយៈពេល24ម៉ោងចុងក្រោយនេះមានចំនួន1210ករណីដែលជាតួលេខឆ្លងបន្តកើនឡើងចំនួន147ករណីធៀបនឹងការឆ្លងកាលពីថ្ងៃម្សិលមិញការឆ្លងក្នុងរយៈពេល24ម៉ោងកន្លងមកនេះបានកើតលើប្រទេសចំនួន6នៅអាស៊ានរួមមានប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនវៀតណាមឡាវប៊្រុយណេនិងប្រទេសកម្ពុជាប្រទេសហ្វីលីពីនគឺជាប្រទេសដែលមានតួលេខឆ្លងច្រើនជាងគេដែលមានការឆ្លងចំនួន528ករណីតួលេខឆ្លងតិចជាងគេគឺប្រទេសឡាវដែលមានការឆ្លងចំនួន5ករណីប្រទេសសិង្ហបុរីម៉ាឡេស៊ីមីយ៉ាន់ម៉ានិងប្រទេសថៃគឺជាប្រទេសដែលគ្មានសេចក្តីរាយការណ៍ជំវិញតួលេខឆ្លងនិងស្លាប់ឡើយក្នុងរយៈពេល24ម៉ោងចុងក្រោយនេះតួលេខស្លាប់ដោយសារ COVID-19 នៅក្នុងប្រទេសអាស៊ាននារយៈពេល24ម៉ោងចុងក្រោយនេះមានចំនួន4នាក់ដែលជាពលរដ្ឋនៃប្រទេសឥណ្ឌូនេស៊ីគិតសរុបរួមនៃប្រទេសទាំង10អាស៊ាននៅពេលនេះការឆ្លងសរុបមានចំនួន 36,23,186 ករណីនិងការស្លាប់សរុបមានចំនួន 36,8,121 នាក់បើគិតសរុបនៅលើសកលលោកនោះវិញការឆ្លងវីរុស COVID-19 សរុបមានចំនួនជាង690លានករណីនិងការស្លាប់មានជាង6,89,000នាក់